จันสมสรองวอมันรำบองเอาบ้านดังพองស្រឡាញ់យ៉ាងណាក៏នៅមានអារម្មណ៍ថាលៀងបាំងចិនប្រឆាំងវល់វោជាមួយនឹងទាំងភ្នែកឬថ្ងៃស្អែកជាថ្ងៃយើងត្រូវចាយផ្លូវឬតម្រូវឲ្យជួមមួយរយយ៉ាងពេលខ្លី You just a liar I stand on the fire មិនត្រង់នឹងគ្នាជីវិតកាន់តែវេទនា You have some mystery My heart just rests in peace យើងត្រូវបន្តឬក៏បញ្ឈប់ So look in my eyesតើយើងអាចបន្តដល់ថ្ងៃណាបើជីវ៉ានៅលាំង